បាទជំរាបសួរបងប្អូនទាំងគ្នានេះមានវីដេអូមួយទៀតបន្ថែមតទៅជាមួយនឹងរោងរួយបាទឃើញបងប្អូនខ្លះគាត់ចងកណាត់អីញ៉ៃញ៉ៃពេញហ្នឹងគាត់លុបស្លុបហ្មងហើយរុយគាត់អត់ពងហើយគាត់អង្គុយឆ្ងល់ហេតុអីបានរុយគាត់អត់ពងបញ្ជាក់ចេះបងប្អូនអាហ្នឹងអាគេចងបយួរនេះអាហ្នឹងឲ្យរុយតោងហ្នឹងក្នុងករណីដែលរោងគេធំហ៎បដោយ5 6ម៉ែត្រ4 10ម៉ែត្រទៅអញ្ចឹងគេចងហ្នឹងគឺគេចងនៅកន្លែងមលុបដើម្បីឲ្យវាមកតោងពេលវាដេកពេលយប់អីចឹងណាគេមិនចងកន្លែងថ្ងៃទេហើយអាហ្នឹងដូចខ្ញុំបញ្ជាក់ចឹងតើតារោងគេធំបានគេធ្វើចឹងបានអញ្ចឹងចំពោះរោងយើងលក្ខណៈគ្រួសារយើងអត់ចាំបាច់ចងអីប្រតេងបតោងអញញ៉ៃទេពួកកណាចងប្រតេងបតោងអញញ៉ៃរោងយើងវាទូចដល់ពេលយើងចងអីអញញ៉ៃពេញហ្នឹងវាធ្វើឲ្យមលុបដល់ពេលមលុបគឺរោងយើងអត់ពងទេអញ្ចឹងកុំចេះធ្វើតាមគេបងប្អូននេះអាហ្នឹងតរោងគេធំអាហ្នឹងគេធ្វើយើងត្រូវគេតែបើរោងយើងតឹង1ម៉ែត្រជាងបដោយ2ម៉ែត្រទេហើយបងប្អូនទៅចងអានេះអាណោងពេញហ្នឹងវាមលុបដល់ពេលមលុបចឹងវាអត់ពងទេបងប្អូនបែចឹងបើរោងលក្ខណៈគ្រួសារព្យាយាមធ្វើមិនឲ្យស្រឡះចឹងបងប្អូនមើលទៅឲ្យវាស្រឡះចឹងណាកុំចងអីអានេះញ៉ៃបាទចងតែទឹកទៅបានហើយតែទៅមួយកែតោងហ្នឹងវាអត់ចេះខ្វាយតោងទេបងប្អូនអើយបាទវាតោងតាមតែអញ្ចឹងហ្នឹងតាមដបូលហ្នឹងយកមិនអស់ទេអញ្ចឹងអាហ្នឹងបើរោងបងប្អូនធំចងទៅខ្ញុំអត់ហាមទេបងប្អូន។